សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹងការបំបែកសំឡេងពីកម្មវិធី Adobe Premiere សូមបងប្អូនជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Adobe Premiere អញ្ចឹងខ្ញុំលុបវីដេអូហើយនឹងសំឡេងនៅក្នុង track នេះចេញអញ្ចឹងខ្ញុំ select ទៅលើ Selection Tool ហើយ click ទាញរបៀបនេះដើម្បីធ្វើការ select វាហើយចុច Delete key បន្តមកទៀតយើងចូលទៅមើលនៅក្នុង project របស់យើងតើយើងមានវីដេអូ clip មួយណាដែលមានសំឡេងដែលយើងចង់ធ្វើការបំបែកវាដោយសារតែអត់មានអញ្ចឹងខ្ញុំ import ចេញពីខាងក្រៅអញ្ចឹងខ្ញុំ click វាពីរដងអូខេខ្ញុំយកវីដេអូនេះវាជាវីដេអូដែលខ្ញុំបរៀនកម្មវិធី Corel អញ្ចឹងខ្ញុំ click open មកដើម្បីធ្វើការ import ចូលក្នុង project របស់យើងបន្តមកទៀតគឺយើងទាញតម្លាក់ចូលក្នុង track អូខេបន្តមកទៀតគឺយើងធ្វើការជ្រើសរើសយើងចង់យកមួយណាគឺយើង click យកមួយហ្នឹងមកសម្រាប់ខ្ញុំដោយសារតែយើងរៀនតទៅជាមួយនឹងការបំបែកសំឡេងអញ្ចឹងខ្ញុំយកពាក្យថា change sequence setting វាជាឧទាហរណ៍តែប៉ុណ្ណឹងអញ្ចឹងខ្ញុំអត់ធ្វើការ render វាទេអញ្ចឹងខ្ញុំ click យកហ្នឹងមកដើម្បីឧទាហរណ៍យើងមើលអូខេអញ្ចឹងដោយអ្វីដែលយើងបានរៀនពីមុនមកថាសម្រាប់កម្មវិធី Adobe Premiere វាត្រូវបានបែងចែក track ជាពីរគឺ audio track ប្រើដើម្បីធ្វើការដាក់សំឡេងហើយ video track ប្រើដើម្បីធ្វើការដាក់វីដេអូអញ្ចឹងនៅពេលណាយើងទាញ clip វីដេអូដែលមានសំឡេងគឺវាទៅ track ដែលមានសំឡេងនេះក្រោមនេះគឺជាសំឡេងនៃ clip វីដេអូហ្នឹងហើយខាងលើនេះគឺជា video ឥឡូវយើង play វីដេអូហ្នឹងសិនយើង click មើលសូមបងប្អូនជួយចុច subscribe អូខេអញ្ចឹងអានេះគឺជាសំឡេងរបស់វីដេអូហ្នឹងអញ្ចឹងឧបមាថាយើងចង់ធ្វើការផ្លាស់ប្ដូរសំឡេងឬក៏ចង់ធ្វើការលុបសំឡេងហ្នឹងចេញហើយដាក់សំឡេងថ្មីចូលនៅក្នុងវីដេអូរបស់យើងអញ្ចឹងបើសិនបើយើងអត់ធ្វើការបំបែកវាទេគឺវានៅជាមួយគ្នានៅពេលណាយើង select មួយគឺវា select យកទាំងអស់តែម្ដងឃើញទេពេលណាយើង move ទៅគឺវា move ទៅទាំងអស់ហើយពេលណាយើង move ទៅលើគឺអាសំឡេងហ្នឹងក៏វា move ដែរក៏ប៉ុន្តែវាស្ថិតនៅក្នុងtrack ដែលជា audio track ហ្នឹងហើយពេលណាយើងលុបឥឡូវខ្ញុំលុបខ្ញុំ select លើវាហើយខ្ញុំចុច delete គឺវាទៅជាមួយគ្នាដែរដោយសារវា link ជាប់គ្នាមានថាវាភ្ជាប់គ្នាដូច្នេះយើងចង់ធ្វើការបំបែកវាអញ្ចឹងខ្ញុំចុច Ctrl C ដើម្បីត្រឡប់មកវិញហើយខ្ញុំទាញវាដាក់ខាងមុខតិចមកដើម្បីធ្វើការបំបែកសំឡេងចេញពីវីដេអូ clip គឺយើង right click ហើយយើងយកពាក្យថា Unlink អញ្ចឹងវាចាប់ផ្ដើមធ្វើការបដាច់សំឡេងចេញពីវីដេអូដល់ពេលណាយើង click select ទៅលើវីដេអូហើយយើង move វាឃើញវាទៅតែវីដេអូឯងហើយយើង select នោះគឺ select តែវីដេអូឯងពេលណាយើង select ទៅលើសំឡេងគឺវា select តែសំឡេងទេរីឯវីដេអូគឺវាអត់ select ទេទេស្អីវាអត់ជាប់គ្នាដែលយើងបំបែកវាចេញមិញហើយពេលណាយើង moveក៏វាទៅតែសំឡេងដែររីឯវីដេអូគឺវានៅដដែលអញ្ចឹងយើងអាចធ្វើការលុបសំឡេងហើយដាក់សំឡេងថ្មីទៅលើវីដេអូរបស់យើងបានអូខេអាហ្នឹងគឺជារបៀបទី1ឥឡូវរបៀបទី2ឥឡូវខ្ញុំ select លើវាហើយខ្ញុំចុច delete key ហើយខ្ញុំទាញclip ហ្នឹងដាក់វិញដដែលអញ្ចឹងវាជាប់គ្នាដដែលនេះដោយសារយើងអត់តបំបែកទេអានេះគឺជារបៀបទី2ហើយបើយើងលុបគឺវាលុបទៅទាំងអស់តែម្ដងដោយសារវាជាប់គ្នាអញ្ចឹងដើម្បីធ្វើការបំបែកសំឡេងចេញពី clip វីដេអូរបស់យើងនោះគឺយើងចុចទៅលើ Alt key នៅលើ keyboard ហើយយើង click select ទៅលើសំឡេងសុំតម្ដងទៀតដោយសារមិញវា select ទាំងពីរឥឡូវម្ដងទៀតគឺយើងចុច Alt ហើយចុចទៅលើសំឡេងអញ្ចឹងវា select តែសំឡេងទេបើសិនបើយើងចង់ធ្វើការលុបវានោះគឺយើងចុច delete key គឺវាលុបតែសំឡេងទេហើយវាទុកវីដេអូឲ្យយើងអញ្ចឹងយើងអាចយកវីដេអូនេះទៅដាក់សំឡេងផ្សេងទៀតឬក៏មួយទៀតឥឡូវមួយទៀតនោះករណីដែលយើងយកតែសំឡេងទេហើយយើងលុបវីដេអូចោលអញ្ចឹងយើងចុច Alt មកហើយយើង click ទៅលើវីដេអូអូខេអញ្ចឹងវីដេអូនឹងត្រូវបាន select ហើយយើងអាចចុច delete key ដើម្បីធ្វើការលុបវីដេអូនឹងចេញហើយនៅសល់តែសំឡេងជាយើង play មកសូមស្វាគមន៍ចំពោះអូខេអានេះគឺជារបៀបទី2នៅក្នុងការបំបែកសំឡេងចេញពីវីដេអូ clip អញ្ចឹងខ្ញុំសង្ឃឹមថាយើងទាំងអស់គ្នានឹងយល់អំពីរបៀបនៃការដកសំឡេងចេញពីវីដេអូ clip សូមអរគុណសូមជម្រាបលា